មិននឹកស្មានថាក្បាច់គុណជីសានឆ្វៀនរបស់សាំងពីវបានវីពួកសិស្សរបស់ជូជីនសានជួងឲ្យដួលទាំងអស់នោះម្ចាស់វាំងលើកនេះក៏បានដកដាវធំចេញភ្លាមហើយបានស្ទុះចូលទៅរកអង្គរៈធំទាំង3ជាម្ចាស់វាំងល្បីល្បាញដោយសារក្បាច់ដាវរបស់គាត់តែពេលប្រឈមមុខនឹងអង្គរៈធំទាំង3ដែលបដូរវេនគ្នាមកឡងគាត់ក៏ត្រូវស្រីបិសាចចាប់អុកជាប់ភ្លាមហើយសង្កត់ជាប់ទៅនឹងដីដាវជីស៊ីងនេះពិតជាមិនធម្មតាទេខ្ញុំនឹងសម្លាប់ឯងម្ចាស់វាំងក៏បានប្រើកម្លាំងភ្លាមដើម្បីវាយប្រហារដល់អង្គរៈ2នាក់ទៀតភ័យហើយប្រញាប់ឡើងមកដើម្បីប្រយុទ្ធនៅក្នុងការប្រយុទ្ធម្ចាស់វាំងជាអកុសលបានត្រូវកណ្ដាប់ដៃដ៏ធ្ងន់របស់សាំងជាមួយនឹងអង្គរៈធំទាំងពីរដែលបានស្រែកកំហុកម្ដងទៀតហើយស្ទុះមកម្ចាស់វាំងក៏គ្មានជំរឿក្រៅពីប្រាក្បាច់ចុងក្រោយដើម្បីបង្កើតឲ្យពួកគេទាំងពីរនាក់ដកថយទៅឆ្ងាយរកតែកាំបិតមួយក្នុងចំណោមនោះក៏ត្រូវស្រីបិសាចចាប់ដោយដៃទេបានគេឃើញថាក្នុងមួយពពែកភ្នែកនាងក៏បានមកដល់មុខម្ចាស់វាំងរោគវែងពណ៌ក្រហមនេះបានធ្វើឲ្យម្ចាស់វាំងមើលមិនឃើញច្បាស់ទាល់តែសោះពីរបៀបដែលយូរប៉ុន្មានគាត់ក៏ត្រូវនឹងកាំបិតមុតស្រួយរបស់ស្រីបិសាចបានបែបនេះខ្លួនប្រាអ្នកបាញ់ធ្នូក៏ប្រញាប់ឡើងទៅដើម្បីបន្ថែមដាវមួយទៀតគ្រាន់តែនៅពេលដែលស្រីបិសាចកំពុងតែត្រៀមខ្លួននឹងបំផ្លាញជូជីនសានចំពោះក៏លោតចុះមកភ្លាមនៅវីរបុរសម្នាក់ដែលមានក្បាច់គុណខ្លាំងហើយបន្ទាប់មកក៏នឹងមានរឿងល្អមើលហើយនេះពិតជាភាពយន្តសកម្មភាពគុណដាវខ្នាតធំមួយដែលត្រូវតែមើលនៅឆ្នាំនេះចាក់បញ្ចាំងភ្លាមអ្នកលេងអនឡាញបានផ្ដល់ពិន្ទុខ្ពស់ដល់ទៅ 9.3 លើសពីនេះទៅទៀតឥឡូវនេះវាកំណែពេញកំពុងចាក់បញ្ចាំងលើវេទិកាថាមើលចប់ហើយប្រកាសជាមិនធ្វើឲ្យអ្នកខកបំណងឡើយ